កម្មភាពអាចសម្អាតសម្រាប់ក្រោយពេលបន់កឋិនរួចយើងមានប្រភេទសម្រាប់ជាកាកសំណល់អាចកែច្នៃបានមានដបពិសោធន៍ខាងនោះនោះកំពុងតែកាយខ្វេះកាយខ្វេះសម្រាប់ពីកន្លែងគុលធ្វើតាមគុលធ្វើទេបអបតធ្លាក់មករឹសសម្រាប់ថ្ងៃមិញឡើងសាក់បានឡើងទេបអបសោផ្លែរឡោមកធ្លាក់រឹសសម្រាប់ធ្លាក់បនណាធ្វើបនបានតិចពេកឡើងបានមកផ្លែតលាក់នេះមិនលាក់ល្មមទេសូត្រដឹបរើសមិនស្អាតមិនបានលុយទេណាកាន់តែសបកដបទឹកសុទ្ធហ្នឹងឡើងចង់កលាស់តែភ្លើងចောက်មិនទៅចောက် brand ណាយានធម្មតាទៅអ្នកលោកអីសងកសោតើអៀនធម្មតាមិនអីណាអៀនស្អីនោះអៀនខ្វាច់នោះមុខអៀនមិនទៅមុខចែនេះស្មានតាមចប់លក់ទៀតសរសៃយប់នេះស្គរដៃមកយប់ទៀតណាជិលនៅស្កតដៃមែនហ្នឹងជប់នេះផតពីខាងណាបានភ្លឺ